เรื่องอะไร
ងសិនចង់សួរថាពីគូនឹងខាងណាសំដែងឲ្យប្រកាសហាហើយជូនឥឡូវសួរចេះវិញអ្នកទស្សនាគេថាខាងណាសំដែងឲ្យប្រកាសខាងមុខនេះសំដែងមកគាត់ខាងក្រោយអេកស្ត្រាហ្នឹងអូចឹងហ៎ចាអូតួតួ20រៀលហ្នឹង20រៀលតាខាងមុខគេបន្តែដល់ពេលមើលតាម screen ទូទស្សន៍តែខាងក្រោយនេះទំនងខាងមុខគេមិនសូវទំនងហ្នឹងមិនសូវមិនសូវទៅមិនសូវចុះគេមិនគេថាសំដែងបន្តែបងឆ្ងល់ហ្នឹងគូសាខាងហ្នឹងមិនបងចាមុនឡើងជាងវាចងខ្សែចងអីហើយធ្វើឯងបចងញាក់ញក់មុខគេមុខឯងនេះផ្លិចក៏បងគេធ្វើស៊ីសលេងដៃគេដៃគេតុនភ្លាមមកអំពេចហើយណាមួយវាយូសើផ្ដាំថាចេះអូនអញលេងអីឲ្យតែ enjoy ឡើងអញ្ចឹងខ្ញុំមិនខ្វល់វាថាយើងត្រឡប់ទៅផ្ទះយើងលេងតែអញ្ចឹងអូបងអត់ទៅអូនទៅផ្ទះយើងរៀងអត់ចងលោចឹងនៅផ្ទះចងលោចចាតែនេះហ្នឹងអូនទៅចងវាលេងអត់ទៅអូនអា enjoy ហ្នឹងមកប្រែមិនចា enjoy ហ្នឹងមកប្រែ enjoy ឡើងអូ enjoy ឡើង enjoy ឡើងអីមួយតែអូនអង្គុយអូនតាអូនអង្គុយទៅគាត់ចូលចិត្តចងណាខ្ញុំចងដៃតិចតិចចងជើងតិចនៅចងកវិយូហ្មងអូយបងថាលេងនឹងចងខែតាអត់ទេតាប៉ិតមួយបច្ចៈមិញហ្នឹងបងយល់ហើយថារតនៈនៅផ្ទះចូលចិត្តខ្រងស្អាតមួយដែរអូយបាក់ញ៉ាំមើងមុលអញ្ចឹងវិញអូតំណងនេះតាណាក់ងណាបងទៅជួយខ្រងស្អាតគ្នាអញ្ចឹងតែខ្ញុំមានអារម្មណ៍អូខេបងអូខេមានអារម្មណ៍ថាខ្ញុំអង្គុយតើអញ្ចឹងអណារអើយអង្គុយកាននេះមកអូនអើយអង្គុយនេះក៏បាននេះអង្គុយនេះក៏បាននេះអង្គុយនេះមកបើអញ្ចឹងអញ្ចឹងអត់មានអាយុអូនតែនឹងធ្វើអីអេអេបើឈលអញ្ចឹងបើវល់ក៏អីម៉ែចាំបណ្ដោយទៅស្រួលច្បាស់ច្បាស់ហ្នឹងអាឡូវិញបងឆ្ងល់ដល់ណៃមរុតម្រូអត់កុំអីកុំអីណៃអើយកុំអីអីអត់សូវអាឡូវបងសួរណៃរយៈបត់ណៃណៃបងសួរសិនណៃកំចដាផងគេណៃអូនឯងពេញចិត្តនឹងអង្គុយកន្លែងហ្នឹងអត់បើអត់ទេប្រាប់បងមកនេះវិញអញ្ចឹងហ៎ខ្ញុំមិនក៏បានដែរបងហ៎ខ្ញុំមិនក៏បានមើលធ្វើសលេងអញ្ចឹងមើលនិយាយប៉ាំងប៉ាំងមកអត់អីមិនច្រឡំមិនខ្ញុំជាប់ដោយសារមិនខ្ញុំច្រៀងបត់មិនហ្នឹងមុនឡើងមកខ្ញុំលេបឆ្មានៅខ្ជូតនៅខ្ជូតអរគុណណាស់ដល់សម្រួលរយៈបត់អូនតា